จ้ารอนซอสได้สมานญาณจํารีบสู่ปกหมายบ่าวๆทั้งអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមជាទីនៅក្រឡឹកពីអ្នកខ្ញុំចា៎ថ្ងៃនេះថ្ងៃទី10ខែ6ឆ្នាំ2021ណាវិលជួបគ្នាខ្ញុំសារថ្មីទៀតហើយសម្រាប់ចំណុចឆ្នោតថ្មីថ្មីណាចា៎អញ្ចឹងមុននឹងយើងមកមើលចំណុចឆ្នោតដែលខ្ញុំឲ្យថ្ងៃនេះនេះខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមើលចំណុចឆ្នោតដែលខ្ញុំឲ្យការពីម្សិលមិញណាចា៎នេះចា៎គឺជាចំណុច
ខ្ញុំអាចអស់3សេដីថាវាចេញបោះអាណាចាអញ្ចឹងយើងមកមើលពេលយប់ណាពេលយប់ពេលនេះខ្ញុំឲ្យលេខ 9 កៅ 7 3 9ណាគឺចូលកៅ 4 ត្រង់តែម្ដងបោះអាណាចាសម្រាប់បោះ3សេដីយើងឲ្យអស់5ណាគឺយើងចូលបាន 2 បោះណាគឺ8 3ដែរតែម្ដងចាអញ្ចឹងសម្រាប់តម្រុយឆ្នោតថ្ងៃទី 9យើងត្រូវបានប៉ុណ្ណឹងណាបងប្អូនអរគ្នាចាឥឡូវយើងមកមើលតម្រុយឆ្នោតដែរនេះខ្ញុំឲ្យថ្ងៃនេះម្ដងណាចា សម្រាប់តម្រុយឆ្នោតដែរនេះខ្ញុំឲ្យថ្ងៃទី16ខែ6ឆ្នាំ2021នេះចាសម្រាប់ម៉ោង4:30នាទីសម្រាប់ប៉ុអានេះខ្ញុំឲ្យអស់5ណាចាសម្រាប់បេសេដេនេះខ្ញុំឲ្យអស់7និងអស់4សម្រាប់លេខរៀងហាគុត41 70គុតណាចាសម្រាប់3លេខ7 70និង 8 9គុតចាសម្រាប់ម៉ោង630នាទីនេះខ្ញុំឲ្យប៉ុអា 5 ប្រាំកៅ 7ណាចាសសម្រាប់លេខ3 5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 
hay ngay tại cà phê trà.